ហើយមូលហេតុដែលចេះតែរត់រកអញ្ចឹងអញ្ចឹងដោយសារមានតួចង្រៃក្នុងស្រុកខ្មែរហ្នឹងវាចេះតែនាំអាហ្នឹងមកវាបោករួមគ្នាបោកខ្មែរវាចូលនេះជាកងកងវាចែកលុយគ្នាអាមួយដើរតួទេវតាចូលអាមួយដើរតួឃើញទេវតាអាមួយដើរតួបានជារោគដោយសារទេវតាអាមួយដើរតួមាននិស័យនឹងទេវតាអាមួយដើរតួបានជួបទេវតាតាំងពីឆ្នាំណាឆ្នាំណាវារួមក្បាលគ្នាបោកខ្មែរឯងដល់ពេលឯងតាមមិនទាន់ណាឃើញតែប៉ាកែឃើញតែស័ក្តិសិទ្ធិគិតតែពីរត់រោហើយណាប្រាប់ម៉ានប្រាប់មិនតំណងរឿងទៀតស្រុកខ្មែរនោះប្រាប់នោះតែមើលមុខមើលក្រោយដែរប្រាប់មិនស្រួលនោះគេរករឿងទៀតអាត្មាធ្លាប់បដៅម្ដងតែរឿងជំនឿខ្មោចចេញពីព្រៃពីអីហ្នឹង កណា មានតាមួយនោះគាត់មកអស់ចិត្តយើងគាត់ខឹងយើងគាត់ខលមកមួម៉ៅយើងនោះថាតែចេះដឹងអីរឿងរបស់គាត់នោះគាត់ខឹងយើងហាមរឿងយើងយ៉ងគាត់ក្តៅចិត្តគាត់សក់អញ្ចឹងអស់ខ្មែរបានទេ ក អញ្ចឹងតប្រយ័ត្នទៀតប្រាប់នោះ ណា ប្រាប់នោះតមើលមេបាដែរមេបានឹងញ៉ាត់ឲ្យប្រាប់ដែរទេអញ្ចឹងបានថាជំនឿស្រុកខ្មែរប្តេសផ្ដាស់នោះវាមិនទៅណាដោយសារវារឹករបស់មនុស្សយើងរាល់គ្នាវាចូលចិត្តស្រួលចូលចិត្តងាយមិនចូលចិត្តចំណាយដើមទុនទេតែចិត្តចំណេញមិនចូលចិត្តហត់តែចូលចិត្តបានរឿងប្រទេសក៏អញ្ចឹងដែរ កណា មិនចូលចិត្តតស៊ូទេប៉ុន្តែចង់បានសុខមិនចូលចិត្តហត់មិនចូលចិត្តរៀនខ្លាចហត់ខួរប៉ុន្តែចង់បានរុងរឿងមិនចូលចិត្តថែទាំសុខភាពទេប៉ុន្តែចង់បានជារោគមិនចង់បានមិនចង់ហត់នឿយឈឺក្បាលរឿងប្រទេសប៉ុន្តែចង់បានប្រទេសស្រួលហឹមចង់បានទឹកដីធំតែមិនហ៊ានហត់តស៊ូនឹងសត្រូវទេសិតតែរឿងរឹករឿងរឹកវាអន់អញ្ចឹង បូកជាមួយនឹងអាគ្រប់ត្រូលគ្នារឿងប្រេះផ្ដាស់ក្នុងផងទៅវាមកជាមួយគ្នាបូកជាមួយនឹងអាវិធីបោកស្គាល់កាយ៉ៅខ្មែរនោះបោកតគ្នាវាចឹងអញខ្ញុំស្រុកយើងស្រុកយើងចឹង កណាកុំចា យ៉ាងតាមហេតុតាមផលវាគ្មានអាណាមួយធ្លាប់ជារោគដោយសារពួកជ្រាំទេលោកយាយម្ដុំម្ដុំនោះដោយសារគាត់កាត់ក្បាលតម្រូវមុខទៅហើយគេចេះតាមតាមគ្នាចឹងទៅពួកខ្មែរយើងគិតថាសាកសិនណាវាមិនខាតប្រមាណទេចិត្តចឹងហ៎ យ៉ាងទៅលៀបគេសិនណាខ្លះលឺពីចម្ងាយប្រុងទៅទៅលៀបសិនណាហើយបើបញ្យល់ហេតុផលស្ដាប់ឯតួរត់សំពងមកតួអាញាធមម្ដុំនឹងប្រាប់មកអត់បានទេបងប្អូនមកអត់បានទេសំពងវាមិនតំណងទេតួអំពាត់ពនងជាឈោយាមត្រង់មកគាត់ឈប់បើថាឲ្យឈប់ដោយយល់ដោយដឹងដោយហេតុផលប្រាប់ប្រមិនឈប់ទេ កណា ឲ្យទៅតង្កងតង្កងនៅកន្លែងនោះបើមិនបិទទេទេប្រកាសជាបាក់ទឹកបាក់ដីដោយតែរឿងខ្មោចចេញពីព្រៃចុះមិនយូរមិនឆាប់ទេហើយស្រុកនឹងបាច់ទៅមុខអីទេទៅតែអញ្ចឹងអញ្ចឹង កណា នឹងសំណាងមិនទាន់ឃើញអ្នកធំទៅលៀបផុកណាពុំមានលោកធំណាមួយទៅលៀបផុកអានីលនៅក្នុងដែរខ្មែរយើងបាច់ខាត់ទេទៅហ្មងតែឥឡូវមិនទាន់ឃើញ កណាកុំចាក៏ថែបង្គំគុំម្ចាស់គុំម្ចាស់ប្រហែលថ្ងៃមុននេះប្រធានបទមួយដែលជារឿងសង្គមតូចតាចទេប៉ុន្តែកំពុងតែមានឥទ្ធិពលដែលធ្វើឲ្យពលរដ្ឋភាគច្រើនមកពីតំបន់ខេត្តក្រុងហ្នឹងកំពុងបុកទៅតំបន់ទេទេទឹកពុះដោយមានជំនឿថាងូតទឹកលាបភក់ទៅជួយព្យាបាលជំងឺរបស់គាត់តាមបែបធម្មជាតិតាមបែបជំនឿគុណម្ចាស់មានជាការបកស្រាយឬមួយក៏អាវ៉ាត់នេះបញ្យល់ដើម្បីកុំឲ្យជឿងប់ងល់ខុសពីជំនឿការពិតគុណម្ចាស់ ចម្រើនពរអាត្មានឹងផ្ដល់ហេតុផលឲ្យស្ដាប់ហើយសូមពិចារណាមើលចុះមិនឲ្យជឿតាមទេឥឡូវយើងនិយាយតាមហេតុផល កណា បើរោគវាកើតណា កណា រោគរបស់មនុស្សវាមានតែពីរបែបទេរោគផ្លូវកាយបើមិនកាយក៏ចិត្តពូចិត្តមានបញ្ហាក៏យើងហៅរោគដែរស្ថានភាពចិត្តដែលវាខុសប្រក្រតីធ្ងន់ធ្ងរហៅថារោគហើយក្រៅពីនោះមានរោគកាយឥឡូវយើងមើលតើរោគរបស់កាយនោះវាពាក់ព័ន្ធនឹងស្អីរោគរបស់រាងកាយវាពាក់ព័ន្ធតែធាតុរបស់រាងកាយទេបតវ័យធាតុសាច់ស្បែកកញ្ចក់ឆ្អឹងរបស់យើងពីក្បាលដល់ចុងជើងពវៀនបតាំង កណា នេះជាបតវ័យធាតុនៃរាងកាយមួយទៀតពាក់ព័ន្ធនឹងវិយោធាតុពាក់ព័ន្ធនឹងខ្យល់ដកដង្ហើមចូលដកដង្ហើមចេញខ្យល់បក់តាមសរៈដៃជើងក្នុងរាងកាយយើងមានប៉ុណ្ណឹងដល់ពេលមកភាគទី3នោះវាពាក់ព័ន្ធនឹងធាតុកម្ដៅរបស់រាងកាយធាតុក្ដៅដុតអាហារដុតតាមស្បែកឲ្យរុះរោយដុតសក់សារធាតុកម្ដៅក្នុងរាងកាយមួយទៀតអបោធាតុធាតុទឹកទឹកនោមទឹកមាត់ទឹកម៉ូតទឹកប្រមាត់ទឹកខ្ទុះពីក្បាលដល់ចុងជើងរបស់យើងមានតែ4ធាតុហ្នឹង កណា ហើយបើរោគវាកើតណាវាកើតពាក់ព័ន្ធតែ4ធាតុហ្នឹងទេ សំណួរសួរថាតើ4ធាតុនេះនៅពេលដែលវាមានបញ្ហាហើយវាកើតរោគម្ដងម្ដងតើត្រូវព្យាបាលដោយអីអាត្មាលើកជាក់ស្ដែងអូធបើមនុស្សឈឺកាពះមនុស្សឈឺកាពះត្រូវតែព្យាបាលដោយថ្នាំកាពះ កណា ទោះបីថ្នាំនោះបែបបុរាណក៏ដោយបែបសម័យក៏ដោយវាមិនធ្ងន់ពេកទេ កណា ដែលយើងហៅថាបែបសម័យថ្នាំគេធ្វើជាគ្រាប់ថ្នាំចាក់ថ្នាំលេបបែបទំនើបណាបែបវិទ្យាសាស្ត្រប៉ុន្តែសួរចេះបែបថ្នាំបុរាណជាដែរទេជាដូចគ្នាឲ្យតែវាត្រូវស្លឹកឈើមែកឈើត្បកឈើឫសឈើលេបនេះលេបនោះឲ្យតែវាត្រូវនឹងតម្រងរោគរោគកាពះត្រូវព្យាបាលកាពះរោគពោះវៀនត្រូវព្យាបាលពោះវៀនឥឡូវឧទាហរណ៍បើយើងកើតកាពះពោះវៀនហើយយើងទៅលេបស្បែកត្រូវទេកុំថាយកថ្នាំអីដទៃណាយកថ្នាំកាពះនោះទៅចោះ កណា រោគនៅកាពះទេប៉ិនយកថ្នាំកាពះមកលេបស្បែកវាជាអីទេរោគនៅកាពះទេរោគពោះវៀនរោគគ្រឿងក្នុងសួតពោះវៀនកាពះហើយយើងយកថ្នាំកាពះពោះវៀននោះបុរាណដោយសម័យដែរប៉ិនមកលាបក្បាលលាបសក់លាបពីក្រៅតែជាអីទេ កណា វាអត់ត្រូវទេដូចគ្នាដែរបើយើងកើតរោគស្បែកកើតស្បែកកើតលមាស់កើតកមកយើងទៅលេបថ្នាំកាពះវាត្រូវដែរទេទៅព្យាបាលឲ្យកាពះនោះវិញវាអត់ត្រូវទេអាត្មាកំពុងឲ្យចង់បញ្យល់ថាបើរោគវាកើតនៅក្នុងកាយវាតើតរោគថ្នាំឯណាដែលវាត្រូវក្នុងកាយនោះហើយវាត្រូវកន្លែងវាទៀតផងបានវាជាតាមហេតុតាមផលណា កណា តាមហេតុតាមផលគឺអញ្ចឹងហ៎នេះជាហេតុផលមិនមែនយើងបង្កើតទេមិនមែនអាត្មានឹងបញ្ញត្តិទេធម្មជាតិវាអញ្ចឹងរោគកើតតាណាយើងព្យាបាលតានឹងរោគកើតព្រោះអីត្រូវតែដាក់ថ្នាំហ្នឹងបើរោគកើតនៅក្នុងកាយពាក់ព័ន្ធនឹងវត្ថុធាតុវាតតែថ្នាំសកលនឹងជាវត្ថុធាតុដែរមែនអត់ កណា រាងកាយរបស់យើងជាវត្ថុធាតុជាធាតុរោគដែលវាកើតនឹងអាធាតុនឹងវាតតាស្អីដែលយើងយកមកព្យាបាលនឹងវាជាធាតុដែរបានវិជាហើយយើងទៅព្យាបាលដោយជំនឿយ៉ាងម៉េចប៉ុន្តែមនុស្សខ្មែរគាត់មានអាទម្លាប់មួយគេហៅថាការកាត់ក្បាលតម្រូវមុខកាត់ក្បាលតម្រូវមុខឬក៏ការយកតម្រួយផ្សែផ្សំមកអាកាត់អាកងណាឧទាហរណ៍បើគាត់មិនស្រួលខ្លួនពេលហ្នឹងចឹងដល់ពេលគាត់ទៅលេបភក់ទៅអាពេលហ្នឹងចំពេលស្រួលខ្លួនគាត់ថាគាត់ជាដោយសាររឿងភក់ហ្នឹងអាហ្នឹងឲ្យតម្រួយផ្សែផ្សំខ្ញុំយល់ហើយ កណាគុំចាស់ មនុស្សមានស្រួលខ្លួននិងមិនស្រួលខ្លួនវាមិនមែនមិនស្រួលខ្លួនរហូតទេហើយក៏មិនមែនស្រួលខ្លួនរហូតដែរវាដូចយើងក្តៅត្រជាក់ក្តៅត្រជាក់វាមានទៀងឯណា កណាគុំចាស់ ដល់ពេលគាត់ទៅបានស្រួលអាពេលលេបភក់ហ្នឹងគាត់ថាហ្នឹងហើយជាបារោគហ្នឹងភក់ឯណាไปដែរជារោគនៅលើលោកហ្នឹងកុំសួរខ្មែរណាទៅសួរភពលោកហ្នឹងកុំឲ្យថាមកពីខ្មែរនិយាយបង្អាប់ខ្មែរផ្ងែបន្ទុចផ្អាកជំនឿខ្មែរវាមិនមែនជំនឿខ្មែរដូចជំនឿខុសឥឡូវទៅសួរភពលោកដើរសួរគេហ្នឹងដើរសួរលើលោកហ្នឹងដែលមានរោគឯណាទៅជាដោយសារពួកជ្រាំហើយបើគេថាមានឥឡូវរោគអីសូមឲ្យត្រាស់សាស្ត្រាចារ្យឬក៏វិជ្ជបណ្ឌិតគេជួយបញ្ជាក់ផងឲ្យគេជួយត្រួតមើលផងឲ្យស្ថាប័នជួយមើលផងរោគដែលឯងថាហ្នឹងជាដោយរោគរោគអីហើយវាជារបៀបម៉េចថាខ្មែរយើងរស់នៅជាមួយនឹងអាវិធីកាត់ក្បាលតម្រូវមួយដោយលោកយាយម្នាក់គាត់ទៅងុយទឹកភក់ទេទឹកពុះអញ្ចឹង កណាគុំចាស់ គាត់កាត់ក្បាលតម្រូវមកចេះតែទាញតម្រូវផ្សែផ្សំមកអ្នកខ្លះជើងដើមរួចទេមកដល់ឥឡូវដើររួចបដិតថែមសាងថែមនិយាយលឺតគ្នាថែមមិនស្រួលខ្លួនពីចម្ងាយមកដល់ពេលមកត្រូវទឹកហ្នឹងទៅចំពេលស្រួលខ្លួនគាត់ថាជាដោយសារភក់ទៅហើយមនុស្សខ្មែរគាត់មានទុកច្រើនអានេះរឿងមួយដែលយើងគួរយល់ចិត្តខ្មែរហ្នឹងណាខ្មែរយើងមានទុកច្រើន ហើយចូលចិត្តវិធីដែលវាងាយវាឆាប់មិនត្រូវការភាពស្មុគស្មាញទេមនុស្សចូលចិត្តស្រួលអាត្មាធ្លាប់និយាយវីដេអូមុនណា កណាគុំចាស់ ខ្មែរយើងមិនហ៊ានខាតទេប៉ុន្តែចង់ចំណេញមិនចូលចិត្តហត់តែចូលចិត្តស្រួលស្រួលអញ្ចឹងហើយបានជាគាត់ឆាប់ចាប់យកអ្វីណាដែលវាងាយអ្នកមានបុណ្យធ្លាក់ទៅលើមេឃមកជួយស្រុកមានបានគាត់រកមក កណា គាត់មិនបានទៅគិតថាចង់មានចង់បានមួយវាមិនមែនរឿងងាយណាត្រូវហត់ទេណាហើយថៃបានវាមានបានកើតបើគ្រាន់តែគេម្នាក់ចុះមកនេះបើមនុស្សខ្មែរចូលចិត្តអ្វីដែលវាងាយដូចអាត្មានិយាយចឹងអ្វីណាងាយងាយស្រួលស្រួលតិចតិចបានមកមិនបាច់ខាតមិនបាច់ហត់គឺគាត់ចំណូលណាស់ យ៉ាងបានជាស្រុកខ្មែរយើងហ្នឹងកុំនិយាយទៅរឿងទេទឹកពុះមួយនិយាយរឿងអាជំនឿនាំខ្មោចនាំព្រាយមកជិះនាំមនុស្សណារឿងបាច់សាច់ទឹករឿងនាំមនុស្សចុះទឹកតាពាំងផឹកទឹកស៊ីស្លឹកឈើបោចស្មៅរឿងទេវតារឿងខ្មោចរឿងព្រាយហ្នឹងហេតុតែបានបោកបោកបានគេហើយបានមនុស្សរត់រោមលែងទី1ដោយសារចរិតរបស់មនុស្សខ្មែរនេះចូលចិត្តអ្វីដែលវាងាយចូលចិត្តអ្វីដែលវាស្រាប់ដូចដូចមនុស្សមិនចង់ធ្វើកាយប៉ុន្តែចូលចិត្តស៊ីបាយសាប់ស្រាប់ចឹង កណាគុំចាស់ វាមិនសូវហត់អញចឹងលុយ5000ធូប3ទៅសៃក្រាបលូនតែបន្តិចហើយត្រឡប់បានមកវិញសុកចម្រើនជារោគមានបានតិចតិជុំរឿងអីមិនដូរមនុស្សខ្មែរចូលចិត្តអញចឹងញោមកុំថាមើលក្នុងជំនឿណាបើនិយាយក្នុងជំនឿដូចប្រទេសតែរឿងជំនឿពេកខ្ញុំមើលពីរឿងនយោបាយវិញបើបបួលហត់រឿងជាតិខ្លាចហត់ហ่ะអូយកាលបានទេហយហត់ហ่ะបើចង់សក់ចង់ស្រួលចង់ឲ្យប្រទេសនោះដូចកូរ៉េជប៉ុនតៃវ៉ាន់សិង្ហបុរីដេករនឹកណាអូស្ត្រាលីរដ្ឋាភិបាលគេនឹងបើកប្រាក់ខែឲ្យស្រាច់ស្រាច់ចាស់ទៅគេមានប្រាក់បំណាច់ប្រចាំឆ្នាំប្រាក់ចាយចូលរៀនសាលាអត់បងលុយឆ្នាំទីពេទ្យអត់យកលុយឃើញគេអញ្ចឹងក៏ដេករនឹកអានោះប្រមូលដាក់ស្រុកសេវាសាធារណៈគេល្អមុនមិនដែលមើលហេតុរបស់គេមុនគេបានអញ្ចឹងគេហត់ណាមុនគេបានចង់គេហត់ណាស់ជប៉ុនហត់ណាស់កូរ៉េហត់ណាស់សិង្ហបុរីនឹងដុតដៃដុតជើងណាស់អូស្ត្រាលីនឹងគេហត់ណាស់អាមេរិកគេហត់តជំនាន់សូម្បីតែថៃក្បែរយើងចម្រើនទីយើងក៏ហត់ណាស់ខ្ញុំមើលយួនទសវត្សឆ្នាំ80មិន80ទេ50 60ឬក៏មុននឹងទៅទៀតខ្មែរយើងមើលងាយយួនយួនកតបយួនរបស់អេតចាយស៊ីរីអាចយួនកាលនោះអនស៊ីតែប្រហុកស៊ីអំបិលបើចិនមកនៅស្រុកខ្មែរវិញជើងក្តាមមួយគេបង្អាប់ថាស៊ីថ្ងៃហ្នឹងជក់ទុកស្អែកទៀតមានលេបទេមិនសមចៃយើងមើលងាយគេដល់ពេលគេតស៊ូគេហត់ណាស់ទ្រាំតែគេបានដល់ឥឡូវយួនទៅមុខសង្វាថៃហើយឥឡូវនេះបានឯងឆ្លោះមួយថៃនោះក្នុងសងំកើបលុយមកពួកយើងផ្ទេសេដ្ឋកិច្ចទិញខាងនោះច្រើនណាអញ្ចឹងយួនបើនិយាយលេងទៅមិនដឹងថាគាត់អយើងត្រូវមួយថៃវិញឬក៏អឆ្លោះគ្នាតណាដែលសំខាន់គឺថាគាត់កើបលុយយើងមិនដឹងថាគាត់គិតមិនគាត់ចង់ឲ្យយើងឈប់ឆ្លោះឆាប់បានដោះស្រាយរឿងព្រំដែនឬក៏អឲ្យឆ្លោះតក៏មិនដឹងគាត់កំពុងកើបលុយទៅបន្ទោសគេថាម៉េចបើយើងឆ្លោះនេះកើបលុយហ្នឹងយើងលក់ឲ្យគេតើយើងទិញរបស់គេតើមិនចឹង កណាគុំចាស់ ហេតុផលគឺវាអញ្ចឹងដល់ពេលគេប្រឹងទៅគេទៅមុខទៅគេស្រួលយួនឥឡូវគេទំនើបគេស្រួលគេចេះដឹងទេគេស្អាតប៉ុន្តែយើងក៏លេចមើលប្រវត្តិរបស់គេទីមើលគេហត់ប៉ុណ្ណាយួននេះមកយោរបស់យួនកើតមកសង្ឃថាលីតែកំភ្លើងច្បាំងតស៊ូទឹកដីទាំងប្រុសទាំងស្រីនេះធ្វើស្រែផងខ្ញុំមើលវីដេអូរបស់វៀតណាមគេច្បាំងជាមួយសហរដ្ឋអាមេរិកកំភ្លើងស្ពាយនឹងស្មាទៅស្ទូងស្រូវគ្រប់គ្នាហើយមានម្នាក់ចាំមើលឲ្យតែយន្តហោះកាំងមកពោះកដោក្រុមនេះចោលសនាបចោលស្ទូងរត់មកពួនចាំបាច់យន្តហោះទៅបាត់ស្ទូងទៀតធ្វើកសិកម្មផងច្បាំងការពារជាតិផងណាពកូនពកូនអាណាចាំកបីចាំកបីចាំកបីផងយកកបីនឹងអូសរត់ក្រោះផងខ្ញុំមើលគេហត់នឿយបណ្ណាទ្រាំគេបានស្រុកគេប៉ុណ្ណោះហើយយើងចង់តែស្រួលយកបាយបួលដោះស្រាយឡាច់តែហត់ដូចរឿងព្រំដែរណាបាច់មើលអីបបួលធ្វើទៅចាប់ដើមលឿនណាយហត់ហើយល្មមល្មមនោះថាលះបងខ្លាំងពេកអញ្ចឹងគឺហត់ធ្វើបានពីរដងហត់ចាយលុយ4 10ដុល្លារទៅក្នុងរឿងទឹកដីរឿងកងទ័ពនិយាយពីហត់ចូលរួមបានម្ដងសង្ឃថា10ឆ្នាំក្រោយបានវល់ម្ដងទៀតទៅហត់គាត់ហើយចង់តែរុងរឿងយាយៗក៏មិនខុសគ្នាដែរចង់ជារោគស្ដាយលុយស្ដាយកាក់មហ៊ានហត់មហ៊ានព្យាបាលមហ៊ានហាត់ប្រានមិនបថុយនៅវិធីនឹងបថុយណាវាងាយងាយមានអ្នកខ្លះគាត់លើកឡើងថាអត់ទេដែលគាត់ទៅរកភក់រកជ្រំមកពីអស់ជំរឿងពេទ្យមិនមែនទេជារឿងតម្រុយខ្សែសំប្រឌិតបើយើងព្យាយាមព្យាបាលក្នុងពេទ្យនឹងវានៅតែជាអញ្ចឹងមិនមែនអស់ជំរឿងពីពេទ្យទេតែមកវាចូលចិត្តស្រួលឥឡូវខ្ញុំក៏មើលតែទៅតែទេទឹកពុះណាក៏មើលទៅតំណងខ្ញុំមើលតែជំនឿបក់ផ្លិតកាលមុនខ្មែររត់ទៅកន្លះនគរដោយទាំងតូចដោយទាំងធំទៅវាចូលចិត្តស្រួល លើតែកន្លែងណាបតឲ្យបានបតឲ្យបានទោះបីពិភពដែរដល់ទៅសិនណាខ្មែរយើងរបៀបអាកំណត់មួយសិនណាសិនណាខ្ញុំស្គាល់អាកំណត់សិនណាអីចាំគិតទៀតទៅសិនណាវាដែរប្រមាណអញ្ចឹងហើយអត់ចេះរៀងចាក់ទេបន្តិចតិចផតិចតិចផមកព្រះនេះព្រះនោះតែមកប៉ុណ្ណេះតែមកប៉ុណ្ណោះងើបប៉ុណ្ណេះងើបមកប៉ុណ្ណោះព្រោះខ្មែរមិនចោលរឹកអាចចំណូលស្រួលស្រាប់នេះមករត់ទៅចង់បានអីងាយវាស្រួលអូសទាញចង់បានអីងាយងាយអញ្ចឹងហើយតាមច្បាប់ធម្មជាតិខ្ញុំគិតមើលបើលទ្ធផលធំដុំណាមួយវាដែរបានមកដូចងាយអត់ទ្រព្យក៏ដោយសុខភាពក៏ដោយគ្រួសារជោគជ័យក៏ដោយប្រទេសរុងរឿងក៏ដោយស្រុកសុខសាន្តក៏ដោយឥឡូវរើសមើលមួយមានអ្វីណាមួយដែលបានមកមិនហត់អត់ជាពិសេសរឿងលុយខ្ញុំកុហកសាខ្ញុំដឹងណាមានលុយណាដែលបានមកមិនហត់ខ្ញុំដែរមានអត់ អត់មានទេ ទៅសួរសេដ្ឋីលើលោកមើលពួកគេទាំងឡាយដែលបានលុយប្រទេសណាមានណាមានទៅសួរគេយ៉ាងនេះឯងបានមកយ៉ាងដែរហត់ឬក៏បានមកមិនហត់ទេគេហត់ណាស់ត្រង់គេបានបើយើងខ្លាចហត់ខ្លាចលះបង់បើចង់បានខ្ញុំមិនចេះតែរត់រោនោះណាខ្ញុំ កណាគុំចាស់ រឿងល្ងងផងរឿងអាចង់បានអាចរិតចង់បានផងអាល្ងងមិនប្រមាណទេពួកមនុស្សខ្មែរទៅបីល្ងងប៉ុណ្ណាដែរតែស្ដាប់គ្នានិយាយគ្នាបន្តិចគាត់យល់បានដែរ កណា មិនរហូតដល់និយាយហេតុផលមិនយល់ទេប៉ុន្តែចង់បានហួសហេតុហើយរឿងចង់ស្រួលស្រាប់អាលក្ខណៈចង់បានអីគេគេចាស់ទុំដែលនាំគ្នាទៅទេទឹកពោះដោយសារគាត់អត់យល់គាត់មានរោគប្រចាំកាយហើយគាត់មិននឹងទៅណាគាត់ចេះទៅទៅបថុយសិនវាខ្មែរដែលអាត្មានិយាយសិនសិនអញ្ចឹងណា កណាគុំចាស់ លើតម្រុយខ្សែសំគេខ្សែថានេះក៏ជានោះក៏ជាចេះតែទៅតាមគេទៅហើយក៏នាំគ្នាដេកលៀបផុកលៀបអីហ្នឹងទៅមានអាណាប្រាប់ណាណាប្រងចាស់ទុំម្ដុំនោះក៏មិនយកភ្នែកមើលទៀតដូចថាអត់ទើសមុខទើសមាត់ណាខ្មែរយើងនោះមានរឿងខ្លះដូចទើសមុខទើសមាត់តែអត់ជួយប្រាប់គ្នាដូចថាមិននឹងមូលហេតុអីខ្វាយអ្នកចេះអ្នកដឹងចាស់ទុំស្រុកយើង កណា ហើយណាក៏ជួយប្រាប់ប្រគ្នាហាមប្រាមថាវាមិនត្រូវអីចឹងបដោយឈរមើលគ្រប់តែគ្នាចឹងអាងតែម្យ៉ាងគាត់សិទ្ធិសេរីភាពជំនឿរបស់មនុស្សរឿងរបស់គេវាសូត្រតែពីហ្នឹងឲ្យតែបាបឡើងរឿងរបស់គេថាសិទ្ធិក្នុងជំនឿថាអង្គុយតែសូត្រចឹងយ៉ាងបានគ្មានណានាបដៅណានាបានពួកវាសូត្រអានឹងគ្រប់តែគ្នា កណាគុំចាស់ ហាមរឿងជំនឿគេថាសិទ្ធិរឿងជំនឿរបស់គេតែចេះម៉េះលុយគេតាលុយលោកឯងនិយាយសិទ្ធិចុះសិទ្ធិគេតាជំនឿគេតាទឹកចិត្តគេតាអើអញវាដឹងដែររឿងទឹកចិត្តឯងលុយឯងជំនឿឯងហ្នឹងប៉ុន្តែវាមិនត្រូវវាណាបើឯងទៅយ៉ងគ្រប់គ្នាឯងក៏ទៅកូនចៅឯងក៏ទៅឯងមើលស្រុកបើឯងមើលកើតអីប្រទេសមួយដែលវាទេវាទេទៅទាំងអស់គ្នានោះវាមិនទេតែម្ខាងឯណាខ្ញុំមកថៃវាមើលងាយណាស់នោះវាធ្វើបាបរាល់ថ្ងៃដោយសារយើងវាគិតថាយើងនៅមនុស្សព្រៃធ្វើឲ្យឈ្នះវាខ្ញុំមិនវាឲ្យអាចលើច្បាប់លើក្រដាសនោះព្រោះវាគិតថាយើងមិនឈ្នះវាទេសេដ្ឋកិច្ចមិនឈ្នះតវ៉ាការទូតមិនឈ្នះល្បិចមិនឈ្នះនយោបាយមិនឈ្នះកម្លាំងទ័ពមិនឈ្នះសម្ព័ន្ធមិត្តមិនឈ្នះចំណេះដឹងមិនឈ្នះមុខមាត់មិនឈ្នះតស៊ូមតិមិនឈ្នះវាគិតថាយើងមិនឈ្នះគ្រប់អាយ៉ាខ្ញុំបានវាមើលងាយយើងរហូតនោះ កណា ដីរាល់ថ្ងៃនេះខ្ញុំឃើញរដ្ឋាភិបាលបញ្ជាក់តាមផែនទីមុនគណៈការព្រំដែនគេបានបញ្ជាក់ឲ្យថាគេផយមើលទៀតអាដីដែលវាដាក់កង់តន័រហ្នឹងនៅលើដីខ្មែរទេហើយបើនិយាយពីប្រាសាទដោយប្រាសាទតាមាន់ធំហ្នឹងកុំថាផែនទីថៃគូសកុំថាផែនទីបារាំងសៀមសូម្បីផែនទីថៃដែលវាលួចគូសម្នាក់ឯងហ្នឹងក៏ប្រាសាទតាមាន់ធំមកនៅក្នុងដីវាគូសហ្នឹងផងវាមានន័យថាផែនទីដែលយើងត្រូវដោះស្រាយមួយវាហ្នឹងផែនទីបារាំងសៀមទេយើងថាសន្ធិសញ្ញាអញ្ចឹងណា កណាគុំចាស់ ប៉ុន្តែថៃនោះវាលួចគូសរបស់វាមួយខ្សែទៀតដែលយើងផុសរូបឲ្យមើលណាអាខ្សែក្រហមក្រហមនោះគឺខ្សែបារាំងសៀមហើយអាខ្សែខៀវខៀវដែលថៃធ្វើនោះអាថៃវាគូសណា កណា សូម្បីអាផែនទីដែលវាគូសនោះទោះបីថាវាខុសច្បាប់អីក៏ដោយក៏ប្រាសាទតាមាន់ធំមិនតែនៅក្នុងដីនោះផងវាមិនដឹងគូសយកប្រាសាទតាមាន់ប៉ុន្តែឥឡូវវាឈរលើប្រាសាទតាមាន់វាយករបាំទៅរាំឲ្យនោះវាធ្វើដូចរបស់វាអញ្ចឹងធ្វើដូចជាហួងហែងធ្វើដូចជាហេតុអីបានវាធ្វើអញ្ចឹងដាក់យើងបានមិនវាមិនគិតទេណាវាលួចគិតដែរថាអញធ្វើអញ្ចឹងមិនក៏ខ្មែរមិនញ៉ាវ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 ច្របាច់កអញពួកវាដឹងថាយើងវាស្ទង់កម្លាំងយើងដឹងហើយយើងក៏ស្ទង់កម្លាំងគេដឹងដែរមិនសូវហ៊ានណាស់ណាមួយគេទីមួយយើងគិតថាទៅតាមផ្លូវច្បាប់ទៅកុំឲ្យតំបន់នៅវាឆេះហើយលោកចូលកលមហាអំណាចទៅស្រុកវាឆេះទៅគ្មានណាត្រឡប់ក្រោយវិញបានទេទីពីរមានដោះស្រាយដោយច្បាប់ទេទើបបញ្ជាក់បានថាចៅថៃនេះវាចៅមែនមែនបើយើងដោះដៃដល់សង្គ្រាមតើពិភពលោកណាគេទទួលស្គាល់ថៃឲ្យចៅ មែនអត់ កណាគុំចាស់ ហើយបើដោះស្រាយដោយសង្គ្រាមថ្ងៃក្រោយវាងើបមកវិញទៅមិនទៀតអញ្ចឹងមានដោះស្រាយដោយច្បាប់ហើយគេជឿថាច្បាប់នោះវាទៅរួចតែវាស៊ីពេលហើយវាមាននីតិវិធីលំបាកវាមានដំណើរការយូរតែគេជឿអញ្ចឹងគេមានចក្ខុវិស័យអញ្ចឹងកម្លាំងគេនៅតែរក្សាអញ្ចឹងអាត្មាចង់ទាញរឿងនឹងមកប្រាប់ថាហេតុអីបានថៃវាមើលងាយឯងណាស់នោះឯងកើតមុនវាផងទៀតទឹកដីយើងកើតមុនវាផងមែនទេពូជសាសន៍យើងមុនវាផងដោយសារវាគិតថាយើងព្រៃយើងចឹង មិនចំណូលរត់រកភ្លឺមិនចំណូលរត់រករៀនសូត្រទេមិនចំណូលរត់រកការតស៊ូទេរត់រកតែអីដែលវាងាយងាយងាយអញ្ចឹង កណា ហើយបើថាអ្នកមានបុណ្យខ្មែរមិនមែនមកនោះមានកពីមកឯណាមានកពីមានប្រាជ្ញមកជាមួយមកតាស្លានិងបលូមកទឹកមុននឹងបោះចេះមកតាស្អីសមីសមុកដូចសមុកវិញពីហ្នឹងមកតែទៅលើក្បាលខ្មែរហ្នឹង ហើយខ្មែរឯងទៅទាំងតូចទាំងធំអាតូចរត់រមអីដល់ពេលអាធំវារត់រដែរគាត់មិនដល់ពេលអញ្ចឹងមានណាបដៅណាបើអាធំធំវាកជើធ្លុះយ៉ាងណាវារត់រតាជំនឿអញ្ចឹងបដៅមិនបានទេអាធំធំនោះវារត់រទាំងក្រាក់ទាំងក្រាក់យ៉ាងដែរដល់ពេលអញ្ចឹងយាយតាក៏មិនទៅដែរណាណាបដៅណាបើជួយហាម5នេះមិនអីចាស់ទុំណារដ្ឋជួយហាមខ្លះក្រសួងជួយហាមខ្លះសម្ដេចសង្ឃជួយហាមខ្លះអ្នកប្រាជ្ញបញ្ញវន្តជួយហាមជួយប្រងចាត់វិធានការខ្លះវាមិនងើបរួចទេអាជំនឿចឹងចឹងហ่ะ ប៉ុន្តែវាទាំងបីទាំងប្រូហ្នឹងវាទៅទាំងទាំងអស់ទាំងគ្នាហ្នឹងវាចាំមើលបំណាំគ្នាវាក្រែងចិត្តគ្នាវាខ្លាចប៉ះពាល់ដល់ពេលយើងមានណាបដៅណាយាយយាយលៀបផុកហ្នឹងទៅសង្ឃឹមថារដ្ឋគេនឹងគិតគូរណាកុំបដៅចង់អាក្រក់មើលវាគ្មាននរណាជារោគដោយសារពួកជ្រាំទេបាត់មានទេតាមហេតុផលផលណា កណា បើរោគកើតដោយចិត្តហ្នឹងនិយាយមករោគម្ដងទៀតណា កណា មករោគវិញបើរោគហ្នឹងវាកើតមិននៅកាយទេវានៅចិត្តវាតព្យាបាលដោយវិធីចិត្តពេទ្យចិត្តវិទ្យាគេមានតាមែនទេញោម កណាគុំ អ្នកមានជំងឺបេះដូងគាំងបេះដូងពាក់ព័ន្ធរឿងផ្លូវចិត្តអ្នកមានផ្លែកសតិអារម្មណ៍គេមានពេទ្យរបស់គេថ្នាំរាងកាយក៏មានពេទ្យក៏គេមានបើថាពេទ្យផ្លូវចិត្តមិនមានទេមានធម៌មានទស្សនៈមានការអប់រំមានធម្មជាតិអប់រំគេមានក្បួនរបស់គេឲ្យតែយើងចាប់វាត្រូវហេតុផលមានអីបើយើងកើតជំងឺផ្លូវចិត្តហើយយើងទៅព្យាបាលថ្នាំកាពះវាត្រូវទេ ខូចចិត្តពិបាកចិត្តជំងឺផ្លូវចិត្តហើយគិតតែលេបថ្នាំសម្រុកទៅឯកាយនៅវិញត្រូវអត់អត់ទេហេតុផលគឺវាចឹងមានអ្នកកើតជំងឺផ្លូវចិត្តណាទៅព្យាបាលដោយភក់ជ្រាំបានមានអ្នកកើតជំងឺផ្លូវកាយណាទៅទៅជាដោយភក់ជ្រាំវាដែលមានពីណាមកសូម្បីតែប្រហែលតែព្រះមែនលោកអ្នកត្រាស់ដឹងប៉ុណ្ណឹងក៏លោកទៅប្រាប់ថាជីវិតតតាណាម័យភាសាបាលីអនាម័យអនាម័យដែលយើងយកមកប្រើថ្ងៃហ្នឹងភាសាបាលីទៅ កណា អាណាមយោហ្នឹងកាលមិនមានរោគណាអាមយៈរោគដល់ពេលអាណាមយៈហ្នឹងគឺអត់រោគអាណាម័យនេះព្រះយើងក៏និយាយពីរឿងអាណាម័យរដ្ឋយើងក៏និយាយពីរស់នៅស្អាតហូបស្អាតផឹកស្អាតអ្នកប្រាជ្ញលើលោកគឺវិទ្យាសាស្ត្រណាមួយដែលគេបញ្ជាក់ថាជាបាលឲ្យពួកជ្រាំបានអត់មានទេសិតតែកាត់ក្បាលតម្រូវមុខហើយត្រោគ្នាណាអាអ្នកឡាយហ្នឹងក៏ទៅត្រោគ្នាអាអ្នកទៅឃើញហ្នឹងក៏ទៅត្រោគ្នាវាមិនចង់ឲ្យខ្មែរងើបទេដឹងមិនត្រោគ្នាណា កណា វាជួយមួយម៉ាត់មួយម៉ាត់មកកម៉ាត់កវាជាមែនវាចេះវាចុះតានោះដើមរួចទេឥឡូវដើររួចហើយយាយក៏ចេះថែមមកដល់ពេលយាយយាយលឺពីចង្ងាយក៏ចេះទៅម៉ែយើងចឹងរឿងនេះវាមិនណាស់ទេប៉ុន្តែមនុស្សវាណាស់ដល់ពេលចឹងទៅវាទៅធំដុំមកទៅនាំនេះទៅជឿរឿងពួកជ្រាំចឹងហើយជំនឿនឹងវាមិនទៅណាដោយសារមានអានាំមុខខាងយ៉ាងអានាំរឿងខ្មោចរឿងព្រេយរឿងស្លឹកឈើរឿងបើវាឆ្នាំសកលពិតប្រកបមានអីដូចថាឆ្នាំបុរាណអញ្ចឹងណា កណា ឬក៏មានគ្រូខ្មែរខ្លះគាត់ព្យាបាលវិធីចាប់សរសៃនោះព្យាបាលមែនពួកកើតមិនកើតចាប់វាត្រូវដែរមែនអត់ កណា ចាប់សរសៃចាប់ក្បាលចាប់អីចឹងវាពាក់ព័ន្ធសរសៃតសូងវាអាចព្យាបាលមែនអានោះវាមានវិធីរបស់គេមែនគ្រាន់បុរាណអានោះវាមិនអីប៉ុន្តែយកជំនឿមកព្យាបាលរោគវាមានពីណាពីឯងអត់មានទេម៉ែយើងចឹង កណាគុំ អញ្ចឹងវាមិនត្រូវទេហើយមូលហេតុដែលចេះតែរត់រកអញ្ចឹងអញ្ចឹងដោយសារមានតួចង្រៃក្នុងស្រុកខ្មែរហ្នឹងវាចេះតែនាំអាហ្នឹងមកវាបោករួមគ្នាបោកខ្មែរវាចូលគ្នាជាកងកងវាចែកលុយគ្នាអាមួយដើរតួទេវតាចូលអាមួយដើរតួឃើញទេវតាអាមួយដើរតួបានជារោគដោយសារទេវតាអាមួយដើរតួមាននិស័យនឹងទេវតាអាមួយដើរតួបានជួបទេវតាតាំងពីឆ្នាំណាឆ្នាំណាវារួមក្បាលគ្នាបោកខ្មែរឯង ដល់ពេលឯងតាមមិនទាន់ណា ឃើញតែប៉ាកែឃើញតែស័ក្តិសិទ្ធិគិតតែពីរត់រោហើយណាប្រាប់ម៉ានប្រាប់មិនតំណងរឿងទៀតស្រុកខ្មែរនោះប្រាប់នោះតែមើលមុខមើលក្រោយដែរប្រាប់មិនស្រួលនោះគេរករឿងទៀតអាត្មាធ្លាប់បដៅម្ដងថារឿងជំនឿខ្មោចចេញពីព្រៃពីអីហ្នឹង កណា មានតាមួយនោះគាត់មកអស់ចិត្តយើងគាត់ខឹងយើងគាត់ខលមកមួម៉ៅយើងនោះថាតែចេះដឹងអីរឿងរបស់គាត់នោះគាត់ខឹងយើងហាមរឿងយើងយ៉ងគាត់ក្តៅចិត្តគាត់សក់អញ្ចឹងអស់ខ្មែរបានទេអញ្ចឹងតប្រយ័ត្នទៀតប្រាប់នោះប្រាប់នោះតមើលមេបាដែរមេបានឹងញ៉ាត់ឲ្យប្រាប់ដែរទេអញ្ចឹងបានថាជំនឿស្រុកខ្មែរប្តេផ្ដាស់ហ្នឹងវាមិនទៅណាដោយសារវារឹក របស់មនុស្សយើងរាល់គ្នាវាចូលចិត្តស្រួលចូលចិត្តងាយមិនចូលចិត្តចំណាយដើមទុនទេតែចិត្តចំណេញមិនចូលចិត្តហត់តែចូលចិត្តបានរឿងប្រទេសក៏យ៉ាងដែរ កណា មិនចូលចិត្តតស៊ូទេប៉ុន្តែចង់បានសុខមិនចូលចិត្តហត់មិនចូលចិត្តរៀនខ្លាចហត់ខួរប៉ុន្តែចង់បានរុងរឿងមិនចូលចិត្តថែទាំសុខភាពទេប៉ុន្តែចង់បានជារោគមិនចង់បានមិនចង់ហត់នឿយឈឺក្បាលរឿងប្រទេសប៉ុន្តែចង់បានប្រទេសស្រួលហឹមចង់បានទឹកដីធំតែមិនហ៊ានហត់តស៊ូនឹងសត្រូវទេសិតតែរឿងរឹករឿងរឹកវាអត់អញ្ចឹងបូកជាមួយនឹងអាគ្រប់ត្រូលគ្នារឿងប្រទេសផ្ដាស់ក្នុងផងទៅវាមកជាមួយគ្នាបូកជាមួយនឹងអាវិធីបោកស្គាល់កាយ៉ៅខ្មែរនោះបោកតគ្នាវាអញ្ចឹងអញខ្ញុំស្រុកយើងស្រុកយើងអញ្ចឹង កណាគុំចាស់ យ៉ាងតាមហេតុតាមផលវាគ្មានអាណាមួយធ្លាប់ជារោគដោយសារពួកជ្រាំទេលោកយាយម្ដុំម្ដុំនោះដោយសារគាត់កាត់ក្បាលតម្រូវមុខទៅហើយគេចេះតាមតាមគ្នាចឹងទៅពួកខ្មែរយើងគិតថាសាកសិនណាវាមិនខាតប្រមាណទេចិត្តចឹងហ្នឹងទៅលៀបគេសិនណាខ្លះលឺពីចង្ងាយប្រុងទៅទៅលៀបសិនណាហើយបើបញ្យល់ហេតុផលស្ដាប់ទេតើរត់សំពងមកតើអាញាធមម្ដុំនោះប្រាប់មកអត់បានទេបងប្អូនមកនោះអត់បានទេសំពងវាមិនតំណងទេតើពាត់ពនងជាឈរយាមត្រង់មកគាត់ឈប់បើថាឲ្យឈប់ដោយយល់ដោយដឹងដោយហេតុផលប្រាប់ប្រមិនឈប់ទេ កណា ឲ្យទៅតង្កងតង្កងនៅកន្លែងនោះបើមិនបិទទេទេប្រកាសជាបាក់ទឹកបាក់ដីដោយតែរឿងខ្មោចចេញពីព្រៃចុះមិនយូរមិនឆាប់ទេហើយស្រុកនឹងបាច់ទៅមុខអីទេទៅតែអញ្ចឹងអញ្ចឹង កណា នឹងសំណាងមិនទាន់ឃើញអ្នកធំទៅលៀបផុកណាបើមានលោកធំណាមួយទៅលៀបផុកអានីលនៅនោះដែរខ្មែរយើងបាច់ខាត់ទេទៅហ្មងតែឥឡូវមិនទាន់ឃើញ កណាគុំចាស់ រឿងគឺវាយ៉ាងគ្មានអាណាមួយធ្លាប់ជារោគដោយសារពួកជ្រាំទេ កណាគុំចាស់ នៅញោមបានយល់ណា កណាគុំ